2ក្នុងនោះរួមមានដូចជាខ្សែប្រយុទ្ធជួអៅហ្វេលីកមកពីក្លឹបអាត្លេតិកូម៉ាឌ្រីនសុទ្ធចំគោលដៅ4លើករកបាន2គ្រាប់ខ្សែប្រយុទ្ធឌូវ៉ាន់សាប៉ាតាមកពីក្លឹបអាត្លង់តាសុទ្ធចំគោលដៅ2លើកអុបសាយ2លើករកបាន2គ្រាប់ខ្សែប្រយុទ្ធម៉ូស្គីនមកពីក្លឹបប៉ារីសសេនជឺម៉ែនសុទ្ធចំគោលដៅ